លោកហ៊ុនសែនវិប្រហាបប្រឆាំងពេញមួយថ្ងៃលោកហ៊ុនសែនបញ្ជាក់ចិត្តថ្មីថាសម្លេងបែបនេះពិតនឹងប្រមានទម្លាយឯកសារសម្ងាត់របស់មេបកប្រឆាំងតុលាការកំពូលនឹងប្រកាសសាលក្រមលើបណ្ដឹងសត្វទុករបស់អ្នកការពារសិទ្ធិមនុស្សនៅសប្ដាហ៍ក្រោយលោកអាឡាំងឈូពេបញ្ជាក់ចិត្តថ្មីពីការបញ្ឈប់ឈ្មោះជាបេក្ខជនប្រធានាធិបតីជំនួសកន្លែងលោកហ្វ្រង់ស័រវីយ៉ុងលោកដូណាល់ត្រាំនៅតែប្រកាន់ជំហរចោទអូបាម៉
ហើយសន្តរកថាពីកន្លែងផ្សេងគ្នាតែខ្លឹមសារគឺនៅតែបន្តវាប្រហែលនឹងទំលាយសម្ងាត់ជាច្រើនពាក់ព័ន្ធទៅនឹងបកប្រឆាំងនៅពេលព្រឹកលោកហ៊ុនសែនបានប្រកាសទទួលស្គាល់សារសម្លេងរបស់ខ្លួននិយាយគ្នាជាមួយនឹងលោកកឹមសុខាថាជាការពិតចំណែកនៅថ្ងៃរសៀលលោកប្រមុខរដ្ឋាភិបាលប្រកាសថាមានអ្នករាយការណ៍ឲ្យរូបលោកពីផ្ទៃក្នុងរបស់បកប្រឆាំងហើយសន្តរកថាទាំងព្រឹកទាំងថ្ងៃគឺសន្ធប់វាប្រហែលចំពោះលោកស
ហើយលោកហ៊ុនសែនថែមទាំងបានទម្លាយរឿងទៀតថាមន្ត្រីគណៈបកប្រឆាំងម្នាក់គឺលោកម៉ៅមនីវ័នគឺជាអ្នករីការឲ្យខ្លួនពីព័ត៌មានផ្ទៃក្នុងមួយចំនួនហើយពីការដែលលោកកឹមសុខាមានចិត្តចង់ជួបរូបលោកជុំវិញរឿងនេះលោកហ៊ុនសែនប្រមានសង្កត់ថាប្រសិនបើលោកម៉ៅមនីវ័នហ៊ានចេញមកបដិសេធលោកនឹងទម្លាយសារឆ្លើយឆ្លងទាំងអស់តែម្ដង ថ្លែងដោយកំហឹងលោកនាយករដ្ឋមន្ត្រីបានបន្តលើកឡើងម្ដងជាពីរដងដោយសម្ដីមើងម៉ាត់តាក់ទិនទៅនឹងករណីលោកសំរាំងស៊ីថារូបលោកមិនអាចអនុគ្រោះឲ្យបានជាដាច់ខាតចំពោះការប្រមាថរបស់អតីតប្រធានគណៈបកប្រឆាំងទៅលើប្រពន្ធនិងកូនរបស់លោកនាយករដ្ឋមន្ត្រីថាមានជាប់ពាក់ព័ន្ធសាច់ឈាមជាមួយនឹងមេដឹកនាំបរទេស ទន្ទឹមនេះលោកហ៊ុនសែនក៏បានរំលឹកពីគំនុំគុំគួនចាស់ជាច្រើនដូចជាលោកសំរៀងស៊ីធ្លាប់ថាឲ្យរូបលោកថាជាចៅលោកជាតិខ្លាំងជាងគេជាដើមចំពោះលោកហ៊ុនសែនសម្ដីដូចនេះគឺមិនសមជាអ្នកនយោបាយដែលមានសិលធម៌នោះទេលើពីនេះលោកប្រធានគណៈបកកណ្ដាលអំណាចបន្តរំលឹកដៀមដាមថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ដែលចង់សម្ដៅទៅដល់ការចាត់ប្រកាន់លោកសំសារីថាជាជនក្បត់ជាតិដូច្នេះលោកសំរៀងស៊ីវិញគោនឹងឪពុក គឺมันខុសឆ្ងាយពីគ្នាប៉ុន្មានឡើយចំណែកនៅក្នុងពិធីបើកការដ្ឋានសាងសង់ផ្លូវក្រវ៉ាត់ក្រុងកាលពីពេលព្រឹកលោកប្រមុខរដ្ឋាភិបាលបានប្រកាសទទួលស្គាល់សារសម្លេងដែលបែកធ្លាយតាមបណ្ដាញសង្គមថាជាការសន្ទនារវាងរូបលោកនិងលោកកឹមសុខាពិតប្រាកដមែនលោកហ៊ុនសែនថែមទាំងចំអកទៀតថាពីមុនមកលោកកឹមសុខាតែងតែហៅរូបលោកហ៊ុនសែនថាជាអាយ៉ងតែទីបំផុតលោកហ៊ុនសែនចោទសួរទៅវិញថាតើនរណាជាអាយ៉ងរបស់នរណា ក្រៅពីនេះលោកនាយករដ្ឋមន្ត្រីក៏បានថ្លែងគម្រាមដល់ប្រធានអង្គការក្រៅរដ្ឋាភិបាលមួយថាបើក្នុងនាមជាមន្ត្រីអង្គការសង្គមស៊ីវិលគឺត្រូវឲ្យច្បាស់ថាជាមន្ត្រីអង្គការសង្គមស៊ីវិលកុំវិភាកុំលូកលាន់នៅក្នុងរឿងនយោបាយលោកហ៊ុនសែនដាស់តឿនថាប្រសិនបើធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិរបស់អ្នកដទៃអាចនឹងត្រូវប្រឈមមុខនឹងផ្លូវច្បាប់ផ្លូវច្បាប់ដែលលោកហ៊ុនសែនចង់សម្ដៅដល់ទំនងជាពន្ធនាគារផ
ប្រកាសថាបើខ្លួនឆាឆ្នោតលោកបំណុលនោះនឹងត្រូវវាខ្នោះនៅនឹងកន្លែងតែម្ដង គុជជំនិតជុនថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី6មិនិនេះបានធ្វើជាអធិបតីសម្ពោធបាលការដ្ឋានកំណត់ផ្លូវនៅក្នុងរាជធានីភ្នំពេញមួយកន្លែងថ្លែងទៅកាន់សាធារណមតិប្រមុខរដ្ឋាភិបាលកម្ពុជាបានប្រកាសទទួលស្គាល់ថាសម្លេងបៃតងនោះគឺជាការសន្ទនារបស់លោកនិងប្រមុខបកប្រឆាំងការបញ្ជាក់នេះគឺបន្ទាប់ពីលោកសំរងស៊ីប្រកាសថាលោកគឺជាសម្លេងខ្លែងខ្លាយប៉ុណ្ណោះសុនមេសាជូនព័ត៌មាន សាជាថ្មីម្ដងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលស្គាល់សម្លេងដែលបានបែកធ្លាយនោះថាគឺជាសម្លេងពិតប្រកបរបស់លោកនិងលោកកឹមសុខាដែលបាននិយាយគ្នាពីគម្រោងផែនការកំចាត់លោកសំរងស៊ីចេញពីគណៈបកថ្លែងជាសាធារណៈនៅថ្ងៃទី6មីនានេះលោកនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាលោកកឹមសុខាពិតជាបាននិយាយជាមួយលោកយ៉ាងពិតប្រាកដហើយលោកកឹមសុខាមិនអាចបដិសេធបាននោះទេ បន្ថែមពីនេះលោកនាយករដ្ឋមន្ត្រីក៏បានគម្រាមនឹងទម្លាយរាល់ឯកសារសម្ងាត់ទាំងអស់ដែលមានដឹកនាំបកប្រឆាំងធ្លាប់សន្ទនាជាមួយលោក
ការបញ្ជាក់សារជាថ្មីរបស់ប្រមុខបកកណ្ដាលអំណាចនេះគឺបន្ទាប់ពីលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិការពីថ្ងៃម្សិលមិញបានអំពាវនាវជាសាធារណៈកុំឲ្យជឿសម្លេងដែលបានលេចឃ្លីនោះលោកសំរងស៊ីថាសម្លេងនោះគឺជាការប្រឌិតឬក៏កាត់តដែលមានចេតនាបំបែកបំបាក់ផ្ទៃក្នុងគណៈបក្សសង្គ្រោះជាតិបក្សសង្គ្រោះជាតិរហូតមកដល់ពេលនេះមិនមានប្រតិកម្មជាផ្លូវការណាមួយចំពោះការបែកធ្លាយសម្លេងរវាងលោកនាយករដ្ឋមន្
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនមិនមែនជាអ្នកដឹកនាំប្រទេសជាតិឡើងក្រោយពេលបៃតងលេខាគណៈបក្សសង្គ្រោះជាតិគឺការឡើងពីការរួបរួមគ្នាអ្វីៗតែងតែរួមគ្នារួមគ្នាកិត្តរួមគ្នាធ្វើរួមគ្នាសម្រេចដើម្បីផលប្រយោជន៍រួមសម្រាប់ប្រទេសជាតិនិងប្រជាពលរដ្ឋកម្ពុជាយ៉ាងណាក៏ដោយ ក្រោយការបែកធ្លាយសារសម្ដែងសម្ងាត់រវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាមន្ត្រីគណៈបកសំរងស៊ីលោកស៊ុងសុផាន់ដែលធ្លាប់ជាអ្នកដែលដឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់តុលាការបានប្រកាសលៀនលែងចេញពីគណៈបកនិងស្នើសុំឲ្យលោកកឹមសុខាដែលទើបឡើងធ្វើប្រធានបកចុះចេញពីតំណែងលោកស៊ុងសុផាន់បានបញ្ជាក់ពីមូលហេតុថាគឺដោយសារតែលោកកឹមសុខាគឺជាអ្នកដើរតាមខ្សែអ្នករបស់លោកនាយករដ្ឋមន្ត្រី
ដែលកំពុងតែធ្វើការនៅក្នុងប្រទេសកម្ពុជាកុំឲ្យដើរហួសតួនាទីរបស់ខ្លួនលោកនាយករដ្ឋមន្ត្រីបានព្រមានក្រុមអង្គការសង្គមស៊ីវិលមួយចំនួននៅក្នុងបរិបទដែលស្ថានភាពនយោបាយនៅកម្ពុជាកំពុងតានតឹងបើតាមលោកនាយករដ្ឋមន្ត្រីលោកមិនខឹងអ្នកដឹកភ្លើងទេតែខឹងនឹងអ្នកហួចហៅខ្យល់ លោកកឹមសុខដែលរងការប្តឹងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញមុខជាលើកដំបូងនៅឯតុលាការសាលាឧទ្ធរនៅរសៀលថ្ងៃនេះដើម្បីស្ដាប់សាវនាការលើបណ្ដឹងមិនសុខចិត្តលើដីកាសម្រាប់ឃុំខ្លួនរបស់លោកជាមួយនឹងសម្លៀកបំពាក់ពណ៌ស្លាទុំពុកមាត់ដោះតិចៗលោកកឹមសុខបានស្រែកប្រាប់ក្រុមអ្នកកសែតខណៈដែលប៉ូលីសរុញចូលឡានោះបានអំពាវនាវកុំឲ្យលោកនាយករដ្ឋមន្ត្រីបញ្ជូនមនុស្សទៅបញ្ចុះបញ្ចូលលោកនៅក
ទីបានសម្រេចដំកល់សាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញឲ្យនៅដដែល ចំណែករដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសៃសំអាននៅថ្ងៃទី6ខែមិនិនេះបានអំពាវនាវឲ្យគ្រប់ភាគីពាក់ព័ន្ធចូលរួមកម្មវិធីវិនិយោគព្រៃឈើនៅកម្ពុជាដើម្បីធានាឲ្យបាននូវការការពារនិងអភិរក្សជីវៈចម្រុះតាមរយៈការពង្រឹងសមត្ថភាពស្ថាប័នការអភិវឌ្ឍសហគមន៍មូលដ្ឋានការលើកឡើងរបស់លោកសៃសំអានបានធ្វើឡើងបន្ទាប់ពីក្រសួងបរិស្ថានបានបិទបញ្ចប់សិក្ខាសាលាពីគ្រូយោបល់ស្តីពីការរៀបចំកម្មវិធីវិនិយោគព្រៃឈើជាម
ដែលបានរៀបចំឡើងដោយក្រុមប្រឹក្សាអន្តរជាតិរួមមានអង្គការសហប្រជាជាតិនិងអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាក្រុមប្រឹក្សាអន្តរជាតិនិងការអភិវឌ្ឍសហគមន៍នៅក្នុងបរិបទសង្គមនាពេលបច្ចុប្បន្ន ในประกมิงทองได้ตลาดการกงปูกรองพนมเป็นบ้านจำนวนจำนวนเรือบันดังต่อว่าจำปูการสำหรับคมคลุนบันต่อเลยเนี่ยการปีเสร็จมนุษย์ให้ตลาดการนั่งประกาศสารกรรมในทั้งไงตีดับใบแคมิเนียดำนั่งเมทีวีการปีกระไดบัญชีท่าลูกในมีนสังคมและการสำหรับอรบตลาดการกงปูต้นเติมขีนนี้ได้องค์การสังคมสิบเอ็ดประมาณ73บริษัทบ้านบันเจงเสกได้ทลายการรูมุ่ยการปีทั้งไงมาสมัยได้อมเปียวนิวอเมริกาบัลเลงเนี่ยการปีเสร็จมนุษย์สมสำหรับซึ่งเพียร์ ดำเนินกรมเมทีวีกาเปียกได้ระบบมันตรัยอาทอกแตงบุญเนี่ยเลือกลาวจนทีบันทลายพระบัญชูบารังอันตรายเชียดในทางไอตีประมุ่ยคามิเนียท้าตุลาการกองปูกรองพนมเป็นบานจมนุ่มจมเรียเลือกบันดังสาธุกระบบเนี่ยกาเปียสติมนุษย์แตงบุญเนี่ยรวยดอกหายหายกรุ่งหนึ่งประกาศสากรมเนื้อพระไงตีดับใบคามิเนียขมุกนี่กาสำหรับเลือกเปียประกาศสากรมนี้เฟื่องลางกลายปีตุลาการบานสำหรับบัญชีเปียมาดองรวยบอกหายจมพูสาวนาการจมนุ่มจมเรียบันดังสาธุกระบบปุกกว่าแตงบุญ กาปิดไงตีมาเพย์ปรำปี้คายกลมเพะกันลองเตอบาตามหลุกลาจนทีนี่คือเจ็บบันดังสาบตุกมกการตุลาการกลมปูเฟอร์ล้างกลายปีสลาวเตอบานสำหรับดำกอลในการบอสลาดดำบงตุกจีบานกาจีในการสำหรับเพื่อเปิดคมครูนบรรทออประมวยค้าเรื่องเนี้ยกาปีสถิตมนุษย์ระบอสมาคมอาดหอกลูกบัญชีท่าและตะเพายางนานุคือปีบ้ารุมเปิงตุกนะบรรท้าลูกเนื้อมีสังคมหรือการสำหรับจะบอตุลาการกลมปูเนียเปย์ขมกนี่ปรุตุลาการกลมปูจีตุลาการจวนขบวได้ปีนัดเหลืออองจับ
បកកាត់មកដល់ពេលនេះគឺមានរយៈពេល កាលពីថ្ងៃទី5ខែមីនាឆ្នាំ2017 សូមបញ្ជាក់ថាកាលពីខែឧសភាឆ្នាំ2016 សម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកខ្មែររួមរួមជាតិគណៈបកសង្គ្រោះជាតិគណៈបកហ៊ុនស៊ីនបែកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកសញ្ជាតិកម្ពុជាគណៈបកអំណាចខ្មែរគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកយុវជនកម្ពុជាគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជានិងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យហើយនៅក្នុងចំណោមនេះមានតែគណៈបកធំពីរប៉ុណ្ណោះគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជ
ប្រជាជនវិញម្ដងផ្ដាំនយោបាយពីនៅក្នុងប្រទេសបារាំងបច្ចុប្បន្នភាពដែលកំពុងតែបន្តលេចធ្លោខ្លាំងជាងគេគឺតាក់ទងទៅនឹងរឿងអាស្រូវលោកហ្វ្រង់សូហ្វីយ៉ុងឯកជនប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋលោកហ្វីយ៉ុងត្រូវបានតឡាការកោះហៅឲ្យឆ្លើយបំភ្លឺជុំវិញសំណុំរឿងកັບកេងលុយរត់ដោយបានយកភារកិច្ចធ្វើជាបុគ្គលិកជំនួយការផ្ទាល់ប្រឈមនឹងរឿងអាស្រូវដ៏ខ្ទោខ្ទីនេះលោកហ្វីយ៉ុងបានប
ហើយបានអំពាវនាវឲ្យលោកអាឡង់ជូពេជួលជំនួសកន្លែងលោកហ្វីយ៉ុងតែលោកអាឡង់ជូពេបានបញ្ជាក់ច្បាស់ច្បាស់ចុងក្រោយនៅថ្ងៃច័ន្ទនេះថាលោកនឹងមិនចូលឈ្មោះជាបេក្ខជនប្រធាននាយកប្រទេសទេនឹងថាអ្វីៗវាបានយឺតពេលអស់ទៅហើយដូច្នេះសូមស្ដាប់ប្រសាសន៍របស់លោកអាឡង់ជូពេដែលប្រែសម្រួលដោយគួយគុណធារា J'ai reçu de très nombreux appels me demandant. Ping, moi, ça va être long terme. N'en est-ce qu'un idiot qui ont bâti de tout son nom pour n'en qu'à un pire ou n'y a qu'à un d'un sommeil qui ont de tout le yoke pas de pire protéine de l'aïe qui m'a qu'un l'aïe l'aube François Fillon. Son nom pour n'en qu'à un pire ou n'y a ni. Bạn thua khi nhóm miễn cả ổn ai, hay khi nhóm bạn trẻ rích bị trả rần à. Các bạn nét trở một bộ khi nhóm, miễn tất cả ruộng cầm lăng khi nhóm chạy lồng mũi, rồi viên cả nạp bạc sẽ đảm lại dùng, nâng cân đá này dùng tế, từ ai đó chụp chơi dàng thông thêm. Nhi hãy chỉ cảm ở thua bộ khi nhóm, đại khi nhóm bạn cho ruộng cho chúng mua chạy bày cái chôn và thiền để tập ở đây, xâm rạp cả nạp bạc xa thiết rần à rất cần lòng mốc, nâng đại khi nhóm bạn thật tua bà ra chơi, ประชมหนึ่งลูกฟรองซัวฟิยงโดยใช้ทั้งไงนี่ขยมปิดเจียมมันอาจบ่งรูปบ่งรวมกำลังแต่มุ่ยสำหรับคณะปะซาเทียนาราบานเตคือในขนมแฮทพอลิไฮบานเจียขยมจองมันเจียเอาชุบมาเจียทำไมมารองเตี้ยนึ่งเจียเลือกจงเคราะห์ถ้าขยมนึ่งมันโชว์ชุบมุ่ยเจียไปกิจจุนประเทศในทับใดเตนี่ไฮเจียไว้แต่ขยมบานใหญ่ปรับลูกนิโคลัสซากุซีหนึ่งลูกฟรองซัวฟิยงประสันบาปุเกจองจูบขยม ខ្ញុំយល់ច្បាស់ណាស់ថាការសម្រេចចិត្តរបស់ខ្ញុំរបៀបនេះពិតជាបានធ្វើឲ្យមានអ្នកសោកស្ដាយនិងខកចិត្តច្រើនណាស់ខ្ញុំសូមនិយាយម្ដងទៀតពីការកោតសរសើររបស់ខ្ញុំនិងមិត្តភាពរបស់ខ្ញុំចំពោះអ្នកដែលបានគាំទ្រខ្ញុំលើកទឹកចិត្តខ្ញុំអស់ជាច្រើនខែច្រើនឆ្នាំខ្ញុំសូមអរគុណចំពោះអ្នកដែលបន្តពីបានរិះគន់ចាស់ដៃលើកម្មវិធីនយោបាយរបស់ខ្ញុំបែរជាត្រឡប់មកចាប់ទុកខ្ញុំជាអ្នកសង្គ្រោះដែលគេត្
Et mon projet trouve aujourd'hui en moi le recours qu'il recherche. Mais il est trop tard. ជាងបញ្ចប់ព័ត៌មានអន្តរជាតិនិយាយពីមនុស្សប្រាំបួនអ្នកបានស្លាប់នៅក្នុងឧទ្ធម្ភាគចៈឧបតវហេតុថ្លៃឧទ្ធម្ភាគចៈមួយគ្រឿងនៅតំបន់ភ្នំនៃខេត្តណាហ្កាណូភាគកណ្ដាលប្រទេសជប៉ុនឧទ្ធម្ភាគចៈដែលធ្លាក់នេះគឺជារបស់រដ្ឋាភិបាលជប៉ុនដែលប្រើប្រាស់ដើម្បីធ្វើសម្ពាធនៅក្នុងនៃជួយសង្គ្រោះអ្នកឡើងភ្នំដែលជាឥទ្ធិពលរបស់ការបោះឆ្នោតប្រធានាធិបតីនៅប្រទេសបារាំង Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianuk, Nang Kampong Cham 94.5 MHz.
ជាបន្តទៅទៀតនេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជួយបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយស្រីសុភ័ក្រនៅថ្ងៃនេះសុភ័ក្របានជួបសម្ភាសលោកហងកុធាលោកលើកឡើងថាកោជបតទទួលស្គាល់គណៈបញ្ញុលដឹងកាន់តែច្រើនពីតម្លៃនៃការអប់រំពិសេសការអប់រំកុមារតូចនឹងនេះចង់បញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីភូមិសាស្ត្រនយោបា
ខ្ញុំប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកហងពុធានិងអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោះចបយ៉ាងហោចណាស់មានគណៈបកនយោបាយសរុបដល់
ហើយឡំត្រឡប់ទៅតកតងជាមួយនឹងបច្ចីបេតិជនឆោឈ្មោះបច្ចែងដើម្បីដណ្ដើមយកអាសនៈជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅ 5 រួចហើយដែរព្រមទាំងមានសេចក្តីណែនាំហើយនឹងការប្រកាសព័ត៌មានទៀតចឹងអ្វីដែលខុសអំពីនីតិវិធីនោះហើយដែលជាមូលដ្ឋានសម្រាប់គណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតធ្វើការបដិសេធចំពោះគណៈបកនយោបាយណាដែលលោកមិនបានបំពេញត្រឹមត្រូវតាមលក្ខខណ្ឌឬក៏មានការខុសឆ្គងតិចតួចដែលយើងនៅតែមានការអនុគ្រោះគ្នាដើម្បីទទួលបានការចូលរួមកាន់តែច្រើនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នេះពេលខាងមុខបាទមកទល់ពេលនេ
ពីបណ្ដាឃុំសង្កាត់ព្រោះកន្លងមកទួលេខដែលរៀបចំបង្ហាញឃើញនេះគឺជាទួលេខជាដុំជាដុំទួលេខជាការសរុបដោយឡែកពីភាពលម្អិតនីមួយៗបើតាមព័ត៌មានដែលទទួលបានមិនសូវជាមានបញ្ហាតតាំងតទៅជាមួយនឹងនីតិវិធីទេប៉ុន្តែអាចមានបញ្ហាខ្លះដូចជាក្នុងគណៈបកនយោបាយពីរមានបេក្ខជនតែមួយហាក់ដូចជាមានការប្រជែងយកបេក្ខជនគ្នាដែលនេះមិនមែនជាដែនសមត្ថកិច្ច របស់កោជបតេកោជបដាក់ជូនទៅគណៈបញ្ញុបាយទាំងពីរដើម្បីឲ្យសម្រាប់សម្រួលដើម្បីបញ្ជាក់ឲ្យច្បាស់ថាបុគ្គលម្នាក់នឹងជាបេក្ខជនរបស់គណៈបកណាសម្រាប់កោជបបើសិនជាឃើញឈ្មោះម្នាក់នៅក្នុងបញ្ជីពីរគឺលោកឈ្មោះទាំងពីរតែម្ដងបាទ តាមបើសិនជាគិតធំខែមករាឆ្នាំ2017នឹងមានគណៈបកនយោបាយដែលចុះបញ្ជីនៅក្រសួងហាផ្ទៃនឹង48គណៈបកហើយនៅក្នុងនោះមាន12គណៈបកកំពុងតែជាប់បណ្ដឹងនៅតុលាការ12គណៈបកដែលជាប់បណ្ដឹងនៅតុលាការនឹងមានផលវិបាកយ៉ាងណាខ្លះសម្រាប់ការចុះបញ្ជីពេញជនបាទគណៈបកដែលជាប់បណ្ដឹងទាំង12ជាទូទៅច្រើនតែពាក់ព័ន្ធនឹងការមិនធ្វើរបាយការណ៍មិនគោរពតាមលក្ខន្តិកៈឬក៏មិនគោរពតាមច្បាប់របស់គណៈបកនយោបាយដែលទាមទារត្រូវតែប
ក៏សង្កេតឃើញថាក្នុងចំណោមដល់ពីគណៈបកហ្នឹងមិនមានគណៈបកណាអញ្ជើញមកចុះឈ្មោះបោះឆ្នោតទេបាទហើយដល់មានគណៈបកថ្មីដែលបង្កើតសម្រាប់ការបោះឆ្នោតទៀតនេះបន្ទាប់ពីហើយបានជានៅក្នុងប្រតិទិននឹងកំណត់បិទធំតកំពល់ថ្ងៃបើសិនជាហួសរយៈពេលនេះបច្ចុប្បន្ននេះអាចទៅរងនៅណាបានអីឡំសូមជម្រាបថាតាមវេបសាយរបស់កជបកគឺអាចរកឃើញជានិច្ចបើទោះជាការបិទផ្សាយនេះត្រូវបានបញ្ចប់ក៏ដោយហើយគោលបំណងនៃការបិទផ្សាយជាដំបូងនេះគឺចង់បង្ហាញឲ្យគណៈបកត្រៀមរៀបចំខ្លួននិងដឹងកាន់តែល្អថាគណៈបករបស់ខ្លួនមានឈ្មោះនៅក្នុងបញ្ជីដែលត្រូវប្រកួតប្រជែងហើយផ្នែកងារនៃគណៈបកនោះអាចអញ្ជ
ជាការពិតការឃោសនាហាក់ដូចជាបានចាប់ផ្ដើមប៉ុន្តែក៏ជបនឹងមានចំណាត់ការដែរទេជាការពិតការឃោសនាហាក់ដូចជាបានចាប់ផ្ដើមប៉ុន្តែក៏ជបបំបានគិតថានេះជាដំណាក់កាលនៃការឃោសនានៅឡើយអញ្ចឹងការផ្សព្វផ្សាយទាំងឡាយឬក៏វោហាសាស្ត្ររបស់អ្នកនយោបាយនឹងទុកឲ្យអ្នកនយោបាយរវាងគ្នានឹងគ្នាជាអ្នកដោះស្រាយដោយឡែករយៈពេលនៃការឃោសនាដែលជាកំឡុងពេលនៃការងារក៏ជបត្រូវធ្វើការ គ្រប់គ្រងនោះគឺចាប់ពីថ្ងៃទី20ដល់ថ្ងៃទី2ខែមិថុនាជានីតិវិធីដែលចែងដោយកោជបរៀបចំឲ្យមានការដង្ហែក្បួនតែ២លើកក្នុងរយៈពេល14ថ្ងៃនោះអញ្ចឹងគណៈបញ្ញោបាយអាចស្នើសុំទៅគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតកំណត់យកទីកន្លែងនិងពេលវេលាបានតែ២ដងធ្វើយ៉ាងនេះគឺកោជបរចង់គ្រប់គ្រងឲ្យបាននៅស្ថានការណ៍នៃដំណើរការឃោសនាបោះឆ្នោតទាំងមូលហើយក៏ជៀសវាងបញ្ហាដែលធ្វើឲ្យមានភាពច្បុកច្បល់ដែ
ពីលើក្នុងរយៈពេលបានចុះបញ្ជីដើម្បីធ្វើការគូសចេញហើយតែដល់ចុះលទ្ធភាពនៅក្នុងការត្រួតពិនិត្យទៅលើការឃោសនារបស់ឆ្នាំនេះតើនឹងគ្របដណ្ដប់ទៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមដូចជា Facebook YouTube Twitter ដែរទេបាទបាទយើងកំពុងតែរៀបចំកិច្ចប្រជុំពហុជំនាញដើម្បីរកចំណុចរួមមួយហើយនឹងប្រកាសព័ត៌មានជាសាធារណៈហើយក៏សង្ឃឹមដែរថាអ្នកពាក់ព័ន្ធទាំងអស់នឹងគោរពទៅតាម អ្វីដែលជាការសម្រេចរបស់ចំនួនជាមួយនឹងពហុជំនាញទាំងអស់ពាក់ព័ន្ធនឹងការបោះឆ្នោតដោយជាប្រព័ន្ធផ្សព្វផ្សាយការងារសន្តិសុខហើយនិងការងារបោះឆ្នោតបាទហើយនាំសំណួរចុងក្រោយតើអាចនាំវាតម្លៃយ៉ាងណាដែរសម្រាប់ការចោះឈ្មោះបេក្ខជនទៅទៅទៅប្រចាំនេះបាទការចោះឈ្មោះបញ្ជីហើយនិងបេក្ខជនដើម្បីប្រកួតប្រជែងនេះក៏ជាបងមានការវាយតម្លៃខ្ពស់សម្រាប់ការចូលរួមរបស់គណៈបកនយោបាយទៅតាមលទ្ធភាពរបស់ខ្លួនទោះបីជ
ក៏ជបកំពុងតែពិភាក្សាទៅលើការរៀបចំនៅប្រព័ន្ធឆ្លើយតបតាមទូរស័ព្ទផងហើយនឹងការទូរស័ព្ទចូលជាសម្លេងហើយនឹងមានអ្នកឆ្លើយបន្តផ្ទាល់ជាមួយនឹងសំណួរទាំងឡាយផងអញ្ចឹងសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់នៅក្នុងឱកាសនេះគឺជាការបោះឆ្នោតមួយដែលបើកចំហហើយនឹងមានឱកាសក្នុងការតាក់ទងឆ្លងឆ្លើយគ្នាហើយបងប្អូនដែលរកឈ្មោះមិនឃើញក៏អាចខលមកសួរហើយមន្ត្រីរបស់ក.ជបកក៏បានត្
ជាមួយគីណាសុលសម្រាប់បញ្ចុះកម្ដៅនិងការពារមិនឲ្យក្មេងប្រកាសថាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនោះមកគេ ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមធ្វើការតាមដានអំពីព្រឹត្តិការណ៍នយោបាយនៅសហរដ្ឋអាមេរិកបន្ទាប់ពីលោកប្រធាននាយកប្រដ័យដូណាល់ត្រាំបានធ្វើការចោទប្រកាន់ទៅលើលោកអូបាម៉ាថាបានបញ្ជាឲ្យគេលុបស្ដាប់ទូរស័ព្ទរបស់ខ្លួននៅក្នុងអំឡុងពេលឃោសនាបោះឆ្នោតមកពីសេចូលខ្លួនមកលំអិតជុំវិញព័ត៌ម
ទូរស័ព្ទរបស់ខ្លួននឹងនៅក្នុងអំឡុងពេលឃោសនាបោះឆ្នោតដូច្នេះជាបឋមខ្ញុំសូមឲ្យពិសីរំលឹកលំអិតអំពីដំណើរសាច់រឿងនៃការចោទប្រកាន់នេះបានទេ
បាទសព្វានដោយដែលយើងធ្លាប់ដឹងមកហើយពីទម្លាប់របស់លោកដូណាល់ត្រាំគឺថារាល់ពាក្យសម្ដីចោទប្រកាន់រិះគន់ឬក៏សារនយោបាយទាំងអស់គឺគាត់ប្រកាសនៅលើទំព័រ អនដល់មកឡើងសោះមកបញ្ជាឲ្យគេលួចស្ដាប់ខ្សែទូរស័ព្ទនៅផ្ទះខ្ញុំនៅអាគារត្រាំឆាវើក្នុងកំឡុងពេលខួបឆ្នាំរបស់ឆ្នោតលោកដូណាល់ត្រាំសរសេរចោទប្រកាន់តែប៉ុណ្ណេះដោយគ្មានបញ្ជាក់ថាបានប្រភពមកពីណាមានភស្តុតាងអ្វីខ្លះនោះទេសព្វ័នបន្ទាប់មកទៀតនៅថ្ងៃអាទិត្យខាងសិតវិមានបានបន្តបញ្ជានិងរក្សាពាក្យសម្ដីចោទប្រកាន់របស់លោកដូណាល់ត្រាំហើយសំណូមពរឲ្យសភាទាំងពីរបើកការស៊ើបអង្កេត ចំណែកខាងសភាទាំងពីរនៅមិនទាន់មានប្រតិកម្មអ្វីទាំងអស់មកត្រឹមពេលនេះតែជាទូទៅតាមច្បាប់ក្នុងនាមអ្នកចោទត្រូវមានភស្តុតាងសម្អាងជាមុនសិនដើម្បីឲ្យគេបើកការស៊ើបអង្កេតរកខុសត្រូវមិនមែនចេះតែចោទចោលនោះទេសព្វ័នបើតាមការចុះផ្សាយរបស់បណ្ដាញព័ត៌មានអាមេរិកបានឲ្យដឹងថាការចោទប្រកាន់របស់លោកដូណាល់ត្រាំនេះគឺលោកដូណាល់ត្រាំបានផ្អែកទៅលើប្រភពដែលជាការចុះផ្សាយរបស់គេហទំព័រស្ដាំនិយមជ្រុលមួយឈ្មោះថាវេបបាអតី
ដែលត្រូវតែបំពេញអ្វីជាសម្អាងនោះទេថែមទាំងផ្អែកលើប្រភពដែលជាគេហទំព័រព័ត៌មានស្ដាំនិយមជ្រុលដែលដឹកនាំដោយទីប្រឹក្សារបស់ខ្លួនទៀតសោះផង ចា៎បើតាមការជូនដំណឹងនៅថ្ងៃអាទិត្យម្សិលមិញមិនត្រឹមតែលោកអតីតប្រធានការិយាល័យស៊ើបអង្កេតសម្ងាត់អាមេរិកទេដែលចេញមុខមកច្រានចោលការចាប់ប្រកាន់របស់លោកដូណាល់ត្រាំសូម្បីតែអគ្គនាយក FBI ក៏បានធ្វើអន្តរាគមន៍ដែរពិសេសតែអ្នកទាំងពីរដែលមានតួនាទីសំខាន់នេះបាននិយាយបញ្ជាក់ពីអ្វីខ្លះទៅ ប្រកាសច្រានចោលការចោទប្រកាន់របស់លោកដូណាល់ត្រាំនេះជាសាធារណៈភ្លាមព្រោះថាវាជាការចោទប្រកាន់ដែលគ្មានភស្តុតាងអ្វីទាំងអស់លោកប្រធាន FBI ធ្វើអន្តរាគមន៍នេះក៏ដោយសារតែតាមច្បាប់មុននឹងបើកប្រតិបត្តិការលួចស្ដាប់ទូរស័ព្ទឬក៏តាមដានអ្នកណាម្នាក់គឺទាល់តែមានការសម្រេចយល់ព្រមពីចៅក្រមស៊ើបអង្កេតដូច្នេះមានន័យថាបើសិនជាមានការបើកប្រតិបត្តិការលបស្ដាប់ទូរស័ព្ទលោកដូណាល់ត្រាំការពីមុនពេលបោះឆ្នោតមែនក្រសួងយុត
Trump mộc chọt bà càng lên lục Obama bài này? Bắt sợ phoan mình bất rưu của mình bất giang ná vì chỉ cả dù khơi đặt bọn này dù bài kháng bạc phía thập tài. Lục Al Franken, xe mà chất sạp phía khả nạc bạc phía thập tài mưu rút, miên bà sạc thà, lục Donald Trump khá miên hai phò là vậy, bà xanh kháu bị chọn bóng vai cả chạp vào đó mà bọn mà tệ xa thịt nạc nụ tì. Bà màn sạp đá chống kháu ní dương, xong kênh quên thà rương ả sợ thông bóng phốt bó ra thà bị bà lục Donald Trump cứ rương ả sợ tại tôn thần năng Rússi. Mùn trời thông thông chỉ trả nét đã chia chung đất bà lục Donald Trump, trợ bàn kê xa rào chỉ tiêu đăng thà sắp tại thua bàn chút nâng để dễ chỉ mu
ដែលត្រូវបានគេតាមដានដឹងថាបានជួបជាមួយនឹងមន្ត្រីរុស្ស៊ីចំណាមមិញលោកស្រីណាន់ស៊ីពេឡូស៊ីប្រធានក្រុមសមាជិកសភាបពាជិទ្ធិបតីក្នុងសភាអាដាមណាងបានសង្កត់ធ្ងន់ថាចំណងតាក់ទងត្រូវដងត្រូវផ្លែរវាងក្រុមការងាររបស់លោកដូណាល់ត្រាំនិងរដ្ឋាភិបាលរុស្ស៊ីកាន់តែចេញរូបរាងកាន់តែច្បាស់យើងគ្រប់គ្នាចង់ដឹងការពិតតទៅនឹងរឿងនេះគឺរឿងអាស្រូវនេះហើយដែលមតិសាធារណៈអាមេរិកកំពុងចាប់អារម្មណ៍ខ្លាំងហ
ពីភពលោកស្ថិតនៅក្នុងដែនរបស់លោកអ្នក Bot Yoga អ្នកថកខុំមួយចំនួននៅក្នុងខេត្តសៀមរាបបានអះអាងថាពលរដ្ឋនៅជនបទបានយល់ដឹងពីការអប់រំការថែទាំកុមារតូចនៅក្នុងតំបន់ឆ្ងាយៗពីទីប្រជុំជនសាលាមត្តេយ្យសហគមន៍បានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការអប់រំក្មេងៗមានអង្គការមួយចំនួនបាននិងកំពុងរួមចំណែកជាមួយនឹងក្រុមប្រឹក្សាឃុំនៅក្នុងការបង្កើតសាលាមត្តេយ្យសហគមន៍ឡើងឲ្យនៅជិតៗផ្ទះពលរដ្ឋងាយស្រួលឲ្យក្មេងៗអាយុ3ឬ4ឆ្នាំធ្វើដំណើរទៅរៀនត
ការអប់រំកុមារតូចនៅកម្ពុជានៅទីក្រុងឪពុកម្ដាយគេមានជំរឿសច្រើនគេបានបញ្ជូនកូនទៅសាលាមត្តេយ្យរដ្ឋទៅសាលាឯកជនឬទៅទីរូបឋាននៅជនបទសាលាមត្តេយ្យរដ្ឋនិងសហគមន៍ជាថ្នាក់អប់រំគ្រឹះដ៏សំខាន់របស់កុមារមត្តេយ្យសហគមន៍ដែលត្រូវទ្រង់ដោយអង្គការក្រៅរដ្ឋាភិបាលបានចូលទៅដល់តំបន់ដែលរដ្ឋមិនទាន់មានលទ្ធភាព សម្រាប់ការបើកសាលាមត្តេយ្យមត្តេយ្យសហគមន៍បានខ្លាយជាកន្លែងអប់រំបញ្ញាស្មារតីយ៉ាងសំខាន់សម្រាប់កូនចៅអ្នកក្រីក្រ។ប្រសិទ្ធិងស្តៀងនឹងយើងណាដូចជានៅប្រទេសហ្វីលីពីនគេមានសាលាមត្តេយ្យសហគមន៍គេដែរនៅវៀតណាមក៏មានសាលាបែបសហគមន៍គេនឹងម្យ៉ាងបើគេនៅប្រទេសមួយចំនួនទៀតគេអត់បងអត់បានទៅទេតែគេមកបង្ហាញនៅក្នុងថ្នាក់អន្តរជាតិដែលយើងដឹងថាមានសេវាមួយចំនួនគឺស្តៀងនឹងយើងប៉ុន្តែមានការគ្រប់
miền ca chui quan trọng vì lôi cảm vì âm ca kẻ rạch thang bán đồng bay của cả ở miền là xã cùng nên dương hay dương ban là xã ca chỉ mỗi nâng rạch thang bị ban này thang mình ti ập rôm của xuống ập rôm đồng bay ở quát và đó nơi thang và chơi cái tết nâng ca và đo và đà lại xem cái nâng ca tam đan ati ca cách nâng tam đan chui kêu ấy chị đàng chấm nay ai ca chui từ đó phát thai kêu mà tây xã cùng với cứ dương thôi chẳng nè chui ao giờ không mấy không mồi mồi bao giờ nó cứ miên sầm mặt tập hiệp nâng miên la tập hiệp nông ca pra lôi để quạt miên sạp nó mà chui cứu đại cứu mà tây sạ cũng để nơi nông tầm bọt bạc quạt chia mà xuống cứu bằng điện là ta mà tây sạ cũng bàn từ tu prạ khái nông rừng vùng đắp từ đắp ra mơn đi bàn to bị từ tu bàn chùm nuôi bị ông ca cào đặt thả bị ba chỉ chờ chân nằm mốc khung khla bàn miên la tập hiệp nông ca pra prạ kinh chọt thả vị ca khung đồ bọc luôn nông ca trâu trống sa la mà tây sạ cũng nơi mù lật than đồ bọc luôn đôi chỉ ca chấm nai được cả bảo prạ khái hỏi cứu bằng điện chỉ đào nu luộc cào cấy đi khung trôi nhường nguồn một pi sọc sấy nòng khai xin biết luộc bàn dây thả khung đồ bọc luôn trở bàn ông ca plan ông ca chỉ cầm vị trí châu từ chùm rồi cả ốc rung của mà tối tăng vị trí nằm pi pon và mùi một mà lệ luộc mi khung dây thả pi đồng bông lói ông ca plan bàn đo thả vị ca sang song sa la mà tây sạ cúng và đo thả vị ca sầm rạp cả bàn đồ mà đa cứu nâng ở phục mà đài đồ bọc sơ và đo thả vị ca sầm rạp cả bảo prạ khai ở cứu bằng điện chỉ đào cọp tay nó pi ní khung đồ bọc luôn ai chấm nào ca trâu trung sa la mà tây sạ cúng đòi khuôn ai được này khla đôi chỉ cả bảo prạ khai ở cứu chỉ đào nu muôn đồ bốn plan bàn ở sa la song cho nên cũng tin sna khang khum an miên thản ca chui ti cần ta rốt đây bỏ hợp bộ rất dưỡng chứa đây xạ khum hay tiết tí cần có bàn chui ốp thông thả vị ca đọc rung một tay hay nhưng phần đọc phần đa vị chạy tế ca bằng riêng chắc bị chân năm tì phần đọc bốn khang khum chân thả vị ca khum làm gì CIP và chung chân tí khang plan chui chân bay
ខ្ញុំមានដៃស្រុកអង្គរធំខេត្តសៀមរាបជាឃុំមួយទៀតដែលពលរដ្ឋបានគាំទ្រសាលាមត្តេយ្យសហគមន៍នោះដែរលោកមេឃុំបានដើរតួនាទីសំខាន់ក្នុងការជំរុញឲ្យក្មេងៗទៅសាលារៀនលោកខុនឆនមេឃុំមានដៃបាននិយាយពីដំណើរការមត្តេយ្យសហគមន៍ដែលបានចូលទៅដល់ឃុំលោកនោះថាបាទទាក់ទងមត្តេយ្យសហគមន៍នេះវាជារឿងមួយដែលសំខាន់សម្រាប់ខ្ញុំដោយសារបានយើងមត្តេយ្យសហគមន៍នេះឡើងបាទក្នុងនោះវាមានគោលនយោបាយរបស់រដ្ឋាភិបា
ក្រុមហ៊ុនដែលមានជាច្រើនដោយនៅសាលាមតីនេះក្រែនជួយជាកំណត់ផងជួយជាលុយមុនដំបូងដែលមានក្រែនជាមួយនឹងគ្រូសាយើងມັນថាអាញាធម៌មូលដ្ឋាននៅក្នុងស្រុកអង្គរធំឬស្រុកស្រីស្នំនោះទេសតេបានឲ្យតម្លៃថាសាលាមតីសហគមន៍មានតម្លៃណាស់ហើយបរិវត្តមានការសប្បាយចិត្តក្នុងការបញ្ជូនកូនទៅសាលារៀនបាទនៅឃើញសម្ងៃគឺគេយកចិត្តទុកដាក់ខុសពីសម័យមុនសម័យមុនកូនក្មេង ទីមសោឲ្យចូលរួមជាមួយមនុស្សចាស់ទេបាទហើយក៏ក្មេងក៏មានអពុម្ដាយមិនសោបានយកចិត្តទុកដាក់ទេហើយដូចសពថ្ងៃទេសពថ្ងៃអង្ការពីមុនផ្លែមចូលមកតេតតូនការកំពៀកកម្មាទុយគឺអពុម្ដាយជិះភិជ្រិនគឺបោះបង់កញ្ចោលកទូចរូចចំណូលទូចំការទូស្រែចឹកកទូចចូលកូនកើតនោះទៀតតែពួកកើតណាស់តូចតូចតែសពថ្ងៃនេះអពុម្ដាយខ្ញុំសូមសើ បងប្អូនប្រជាពលរដ្ឋដែលយល់បានយល់ច្រើនជាពិសេសក្តីគូបានជួយធ្វើការសហការគ្នាក៏សបស្រាយទុកឃើញថាសប្តាហ៍ព្រឹកឡើងកិត្តិយសដកជូនក្រុមត្រៀមព្រឹកហើយដល់ម៉ោង គោលដៅអភិវឌ្ឍរបស់អង្គការសហប្រជាជាតិបានកំណត់ថាឆ្នាំ2030កុមារតូចនៅលើពិភពលោកគួរទទួលបានការអប់រំការអភិវឌ្ឍប្រកបដោយគុណភាពក្រសួងអប់រំនៅកម្ពុជាថារដ្ឋបានសាងសង់មតី គឺជាក្រុមកុមារដែលពិបាកនឹងទទួលបានការអប់រំការបំពន់ការថែទាំសុខភាពនៅកម្ពុជាសាលាមតីសហគមន៍របស់អង្គការក្រៅរដ្ឋាភិបាលទំនងមានតួនាទីយ៉ាងសំខាន់ក្នុងការជួយកុមារក្រីក្រនៅក្នុងប្រទេសនេះ ដល់វិសុបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង8:30តទៅលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង7:00ព្រឹកស្អែកសូមអរគុណរ៉ូសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះ